ตะเพียบยืนเพียรวยบ้านฉันตะช่วยชื่อจำนวนเคลียมสมฤทธิ์ชนะพระมงกุฎดับเซย์เตอร์ขยมมีสมบัติเพียบนู่นที่ถามไหมลูกปราบลูกจ้ะพระองค์ผู้ลูกสังยานักชมให้เตยเชื่อผู้ยืนตัดที่มาพอดตัวมันขังขราวมันเชื่อสดัดมันไอสดับทั้งอ่อนที่ลูกไม่ต่อทมลูกมันไอคืนสามมันช่วยนู่นที่สอบสายดิเชื่อเชื่อเตอร์ของตัวเต็นตะโกวิ่งตัวถวายดอยพระองค์เดี๋ยวยืมบัดโอเคตึ้งI'm
មេតបប្រាជ័យរបស់លោកពីណាននេះនៅមិនប្រកលខ្លួនទេសេនាប្រមុខសងសឹកឲ្យឪពុករបាញ់ទៅបាត់ស៊ូប៉ាថងសំអាងមានក្បាច់គុណល្អផ្ដាច់គេបង្កសង្គ្រាមឡើងសម្លាប់ឡថងមេតបរិជ្ជាថាឈិញហួអ៊ីជាដើមឯលោកបាយជាប្រជាជនឯសាសៀទិញសានលំពេងហរបលលចាងបំបាច់ក្តីស្រមៃដែលចង់ក្តប់ក្តាប់ភូមិភាគកណ្ដាលស៊ីលៀងបង្ក្រាបបានហើយបំណងប្រាថ្នារបស់ពុកបានសម្រេចពេលនេះពុកអាចពិសារស្រាប់ឲ្យសប្បាយចិត្តបានបងតបវិជ្ជាបំបីក្បួនកញ្ចប់8ទិសបានហើយសម្រាប់ចូលទីក្រុងអ៊ីឡុងលោកសេនាប្រមុខស៊ូហេតលោកទីប្រសាទាំងពីរច្បាំងស្លាប់សៀទីសានកំពុងដឹកនាំតបមកហើយអូយប្រងប្រងប្រងតែយ៉ាងមិនប្រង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 រឿងនេះសុទ្ធតែគ្រួនដែលឡាស៊ូប៉ៅធំវាបង្កឡើងដល់ដំណាក់កាលនេះធ្វើឲ្យជើងទាល់តម្រេះអស់រត់ដឹកអីក៏មិនហួចដែរក្រាបទូលព្រះអង្គតាមយោបល់របស់ទូបង្គំយកល្អព្រះអង្គសរសេរលិខិតចោះចាញ់មុនបង្ហាញពីភាពស្មោះត្រង់ព្រមទាំងយកទោះបាក់បោទម្លាក់ទៅលើខ្លួនស៊ូប៉ៅថងទុកឲ្យទូបង្គំយកទៅឲ្យរាជការដល់ផ្ទាល់ព្រះអង្គគឺជាស្ដេចមានធម៌មេត្តាប្រហែលជាទ្រង់អាចត្រាប្រណីអនុគ្រោះឲ្យព្រះអង្គបានមិនដឹងថាព្រះអង្គយល់យ៉ាងម៉េចដែរទៅក្រាបទូលព្រោះតាមយោបល់របស់លោកទៅចុះពេលនេះ
មានតែធ្វើអ៊ីចឹងនោះទេល្អលោកសេនាប្រមុខមេតបធំនគរប៉តុងប៉ៃសុបានដឹកនាំតបទៅនគរវិញព្រះនាងនគរធានណានអ៊ីងស៊ីងហើយនិងព្រះនាងនគរធានថងជីងថៅគេទាំងពីររងចាំតែបញ្ជារបស់ព្រះអង្គឲ្យប្រធានមកុលការលោកមេតបទាំងពីរឲ្យទៅគេដូច្នេះហើយក្រុមតបទាំងអស់នៅសល់ទុកឲ្យពួកជាអ្នករៀបចំលោកសេនាប្រមុខមន្ត្រីធំដំណាក់សម្លាច់ស៊ីលៀងលោកម្ចាស់សុងហ៊ុនសំជួនអូលោកម្ចាស់សុងលោកនិយាយនោះគឺមែនហើយឆាប់គេចូលមកឲ្យលោកម្ចាស់សុងចូលមកលោកម្ចាស់សុងម្នាក់នេះគឺជាសេះទីងសានលោកសេនាប្រមុខកងទ័ពទាំង3របស់រាជការយើងគេឈ្មោះរបស់លោកសេនាប្រមុខល្បីខ្ទរខ្ទារថ្ងៃនេះបានជួបពេជ្រជាសំណាងរបស់ខ្ញុំមែនលោកសេនាប្រមុខម្នាក់នេះគឺជាលោកម្ចាស់សុងហ៊ុនម្នាក់នេះគឺជាទ័ពស្រួចជួរមុខនៃកងទ័ពទាំង3របស់ឡចាងសុងគ្រប់លោកវេទ័ពឡអ្នកក្លាហានវ័យក្មេងខ្ញុំស្ញប់ស្ញែងយូរមកហើយលើថាលោកម្ចាស់សុងជាមន្ត្រីស្មោះត្រង់របស់រាជការសង្គ្រាមលើកនេះលោកក៏មានគុណសម្បត្តិពួកយើងនឹងទូថ្វាយដល់ព្រះអង្គឲ្យប្រទានរង្វាន់ជូនដល់លោកនេះជាតួនាទីរបស់មន្ត្រីអមិននឹងអាចហ៊ានលោកលុនគុណសម្បត្តិទៅថ្ងៃនេះខ្ញុំទទួលពឹងពាក់ពីព្រះអង្គមកជួបនឹងលោកសេនាប្រមុខដោយផ្ទាល់ក៏លោកនិយាយតែព្រះអង្គជឿសម្ដីសុបៅធំខុសលើកតបបះបោបំពេញដល់រាជការពេលនេះស្ដាយក្រោយខ្លាំងណាស់ថ្ងៃនេះបានធ្វើលិខិតចុះចាញ់ដើម្បីសុំការជាស្រ័យយូស្ដាប់សម្ដីរបស់សុបៅធំខុសលើកតបបះបោបំពេញដល់រាជការស្ដាយក្រោយស្ដាយក្រោយថ្ងៃនេះលិខិតចុះចាញ់ជាពិសេសសូមឲ្យលោកសេនាប្រមុខទូលថ្វាយព្រះអង្គដើម្បីសុំការអធិស្ឋានលោកសង្គ្រាមស៊ីលៀងកែប្រាលឿនតើមានគុណសម្បត្តិឲ្យលោកមិនជុំចូលដែរទីនេះជាទូនីតិរបស់មន្ត្រីមានគុណសម្បត្តិស្អីទៅតែព្រះអង្គពិតជាគ្មានផ្លូវអាចដើរបានមែននេះទើបជាមូលហេតុសំខាន់លោកម្ចាស់និយាយសមហេតុផលលោកមិនធប់ជាងបាទពេលនេះរំខានលោកជួយយកលិខិតនេះទូថ្វាយដល់ព្រះអង្គឱ្យបានលឿនបំផុតបាទកៅចុងចេញរីបញ្ជាអាសៀទីសាតែជាសេនាប្រមុខបង្ក្រាបស៊ីលៀងបានធ្វើឲ្យសម្ដេចនៅស៊ីលៀងទទួលការចុះចាញ់ដល់ពេលនេះសង្គ្រាមស៊ីលៀងឆ្លងកាត់រយៈពេល10ឆ្នាំគឺត្រូវបញ្ចប់តែបានជោគជ័យត្រីមានទោះព្រមចុះចូលជាមួយមហាថាសូមថ្វាយព្រះពរព្រះអង្គឲ្យមានព្រះជន្មមើលឆ្នាំមើលឆ្នាំសេនាប្រមុខស៊ីក្រឡាអរព្រះគុណព្រះអង្គអលូមីតបក្រឡាអរព្រះគុណព្រះអង្គលោកសេនាប្រមុខស៊ីសង្គ្រាមស៊ីលៀងលើកនេះលោកគឺមានគុណសម្បត្តិច្រើនក្រទោព្រះអង្គជាជំនាញនៅស៊ីលៀងគឺតំណាងព្រះអង្គការខំប្រឹងរបស់មេតបទាំងអស់នេះគឺជាអ្វីដែលពូទុំគុំត្រូវធ្វើប៉ុណ្ណោះក្រពើនិយាយបានល្អThank you.
ោកមន្ត្រីទាំងអស់គ្នាយើងចង់ប្រាប់ក្រុមមេឃភាពបះបោរនៅសៀមរាបថ្ងៃនេះត្រូវបង្ក្រាបទាំងស្រុងអូសាទរព្រះអង្គកាលឆ្នាំនោះពេលដែលស្ដេចអង្គមុនគង់នៅការបះបោរសំណាងល្អបើមន្ត្រីស្ដេចអង្គមុនម្ចាស់បងសៀយិនគួយបង្ក្រាបជនបះបោរនៅខាងក្រៅកម្ចាត់ជនក្បត់នៅខាងក្នុងបដូរស្លាប់រស់សង្គុណសម្បត្តិដែលមិនអាចលុបបំបាត់បានក្នុងពេលនេះចៅក្បត់សៀលៀងស៊ូប៉ើថងលើកតបប្រឆាំងនឹងឆាងអានចង់ដណ្ដើមទឹកដីមហាថាងយើងហើយម្ចាស់បងសៀរបស់យើងក៏បានចេញមុខបង្ក្រាបពួកចៅបះបោរគឺជាដំណាក់កាលគ្រោះថ្នាក់កូនប្រុសសៀទីងសានទទួលបញ្ជាទៅជួយភ្លាមហើយក៏បានបង្ក្រាបជនបះបោរកំចាត់បញ្ហាទាំងស្រុងរបស់គ្រួសារសៀហើយនឹងមានគុណសម្បត្តិធំណាស់មានអ្នកស្មោះត្រង់ពេញគ្រួសារនេះគឺជាសំណាងរបស់រាជការសំណាងរបស់នគរយើងក្រាបទូលព្រះអង្គសៀទីងសានកងទ័ពរាជការយើងមានគុណសម្បត្តិចំពោះការបង្ក្រាបសៀលៀងលើកនេះសូមព្រះអង្គប្រទានរង្វាន់ដល់គេផងទៅក្រាបទូលអនុញ្ញាតអរព្រះគុណព្រះអង្គប្រកាសរាជសារប្រកាសរាជសារពីព្រះអង្គកើចុងតែងតាំងជាស្ដេចលាលិញជាសសរទ្រូងនៃនគរកូនចៅព្រះបុត្រាបញ្ជាសាងសង់សំណាក់ជាពិសេសតែងតាំងអ្នកស្រីធំទៅសៀនធំជាអ្នកស្រីទីងគូអ្នកស្រីទីពីរឈិនទីងឈិនជាអ្នកស្រីប៉ាគូអ្នកស្រីទីបីហ្វាងលីហូគុណសម្បត្តិធំជាងគេតែងតាំងជាសម្ដេចវុយនីអ្នកស្រីកម្រិតមួយសៀយិនគួយស្លាប់នៅសៀលៀងកៅចុងដកចង្ក្រានធំដែលនៅខាងមុខរាជវាំងចេញដើម្បីបញ្ចុះសពម្ចាស់បងព្រមទាំងតែងតាំងជាសម្ដេចវិនទីងទីងហួចៅយ៉ាងតែងតាំងជាលោកស្រីធំឈិនយ៉ាវជិញសម្ដេចសៃលូបង្កើតនគរប្រទីនរទេសេះពូនស្រីបំរើ36តែងតាំងកូនចៅ3ចំនួនចូលនិវត្តចិញ្ចឹមខ្លួនមិនបាច់ចូលសាវនាកាឈិនឈៀនចុងជាសម្ដេចភីស៊ីឈិញអ៊ីងជាលោកតាការពីជាតិស្នងតំណែងពីឪពុកឈិញហួនឈិញសានតែងតាំងជាលោកតាស៊ីអើតែងតាំងទៅអ៊ីហួជាសម្ដេចឈិនគួងប្រពន្ធរបស់សៀទីងលីនជាអ្នកស្រីទី1ឈិញហានជាសម្ដេចទីងស៊ីប្រពន្ធទាយអើជាអ្នកស្រីកម្រិត1ប្តីប្រពន្ធនៅយាមច្រកឈិញដុងឈិញហួសៀសើអង្គរៈឆ្វេងស្ដាំកម្រិត4គ្រប់គ្រងអង្គរៈជាប់អាវុធនៅក្នុងរាជវាំងឈិញអ៊ីងអ៊ីងសៀវច្បាំងស្លាប់សាងសង់វិហារទុកសម្រាប់បូជាកងទ័ពឈិញច្បាំងស្លាប់ប្រទានរង្វាន់លួងចិត្តដល់គ្រួសារសូមសួរឲ្យគ្រួសារប្រជាជនចាំមើលតាមនេះWe're gonna make it.